ចានាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនដែលតាមតែនិយមតាមដាននៃព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទពីសិស្សសាលាវាយតប់គ្នានៅក្នុងថ្នាក់ចាដោយទីបំផុតភាគីខាងក្មេងស្រីរងគ្រោះដែលត្រូវគេវាយយ៉ាងចាស់ដៃព្រមបញ្ចប់រឿងត្រឹមនេះចាដោយទទួលយកសំណងជំនឿចិត្តជាទឹកប្រាក់ចំនួនចាចំនួនប្រមាណសូមពុកម៉ែបងប្អូនតាមដាននៃព័ត៌មានជាមួយនឹងនាងខ្ញុំចាដោយដែលប្រិយមិត្តបានទទួលជ្រាបរួចមកហើយដែលកាលពីរសៀលថ្ងៃទី16ខែមករាឆ្នាំ2020នេះคลิปវីដេអូមួយត្រូវបានចែករំលែកចាពេញបណ្ដាញសង្គម Facebook ដែលយុវតីសាសម្នាក់ចាសាស្ត្រីម្នាក់ត្រូវបានយុវតីជើងខ្លាំងមួយក្រុមបាននាំគ្នាវាយទាត់ធាក់យ៉ាងចាស់ដៃតែម្ដងនៅក្នុងថ្នាក់រៀនខណៈដែលមានសិស្សសានុសិស្សជាច្រើនសត្វតែប្រុសប្រុសបាននាំគ្នាឈរមើលនិងមិនព្រមជួយខាត់ទាល់តែសោះចាក្រោយពីคลิปវីដេអូវាយតប់គ្នានេះបានមានការផ្ទុះកក្រើកពេញបណ្ដាញសង្គម Facebook រួចមកស្រាប់តែនៅល្ងាចចាមិញនេះសមាជិកក៏បានខាត់ខ្លួនយុវតីជើងខ្លាំងលើចាដែលមានគ្នាចំនួន4នាក់នឹងបាននាំខ្លួនមកកាន់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីធ្វើការដោះស្រាយជាមួយនឹងភាគីខាងជនរងគ្រោះនិងធ្វើការសាកសួរជាបន្តដោយឡែកនៅថ្ងៃទីចាថ្ងៃនេះដដែលស្រាប់តែលេចធ្លាយវីដេអូថ្មីមួយទៀតដែលយុវតី4ចា4រូបជាជនបង្កនេះបានរងរបួសចាអបបួលយុវតីរងគ្រោះឲ្យជ្រើសរើសយកម្នាក់មួយដើម្បីវាយស្មើគ្នានិងបានប្រើប្រាស់នៅពាក្យសម្ដីមិនសមរម្យជាច្រើនដែលមិនគួរណាទំពាំងស្នងឫស្សីធ្វើបែបនេះចាខ្ចាបែបជាคล้ายទៅជាទំនាស់ស្អុយរលួយដែលនេះទៅវិញចាពិតជាគួរឲ្យសោកស្ដាយណាស់យ៉ាងណាមិញក្រោយពីភាគីទាំងសងខាងបានជួបមុខគ្នាដើម្បីធ្វើដោះស្រាយចាប់តាំងពីរសៀលម្សិលមិញរហូតមកដល់ថ្ងៃនេះរួចមកទីបំផុតភាគីខាងក្មេងស្រីរងគ្រោះដែលត្រូវគេវាយយ៉ាងចាស់ដៃនឹងឪពុកម្ដាយបានសម្រេចបញ្ឈប់រឿងដោយព្រមទទួលយកសំណងចំនួនចិត្តជាទឹកប្រាក់ចំនួន2000ដុល្លារចាទន្ទឹមនឹងនេះដែរក៏មានមិត្តមហាជនជាច្រើនបានមានការមិនពេញចិត្តជាខ្លាំងចំពោះសកម្មភាពដ៏សាហាវរបស់យុវតីជនបង្កទាំង4នាក់នេះនឹងបានសំណូមពរឲ្យដល់សមត្ថកិច្ចគួរតែបន្តបញ្ជូនទៅកាន់តុលាការកាត់ទោសតាមច្បាប់ដើម្បីឲ្យរាងចាលឬក៏ធ្វើការសុំទោសជាសាធារណៈអប់រំនិងប្រមានដោយលិខិតស្នាមផ្សេងៗជាដើមចាអត្តបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនជនរងគ្រោះក៏គាត់ព្រមទទួលសំណងចំនួន2000ដុល្លារគាត់បញ្ចប់រឿងព្រោះគាត់មិនចង់មានរឿងវែងឆ្ងាយពុកម៉ែបងប្អូនចាអត្តបទក៏បានបញ្ចប់ជាក្រុមក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនតាមទស្សនាតាំងពីដើមដល់ចប់ហើយសូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share សញ្ញាកណ្ដឹងដើម្បីទទួលបានអត្តបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា